ធ្វើអត្តឃាតបានព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងទៅសម្ដែងបន្តទៀតដែលហៅថាស្រឡាញ់តថាគាត់ពិតប្រាកដគឺអ្នកនោះប្រណិប័តធัวតថាគាត់ហ្នឹងដូចញោមបដៅកូនចឹងបើកូនស្រឡាញ់ម្ដាយដោយពិតប្រាកដកូនមិនសមមកអង្គុយមើលមុខម្ដាយទេកូនមិនសមមកក្រាបលូនម្ដាយរាល់ថ្ងៃហ្នឹងទេប៉ុន្តែបំណងរបស់ម្ដាយបំណងរបស់ឪពុកចង់ឲ្យកូនរៀនសូត្រយើងឧទាហរណ៍ថារៀនសូត្រមួយចឹងពេលដែលឃើញកូនរៀនសូត្រពេលដែលឃើញកូនចេះដឹងរៀនបានល្អលេខ1ប្រអួតសញ្ញាអ្នកដតីគឺជាបំណងរបស់ម្ដាយសប្បាយចិត្តណាស់តែបើកូនចេះតែក្រាបលូនក្រាបលូនអនាគតកូនខូចតែម្ដងពេលដែលកូនបានលេខ1រៀនឆ្លាតអនាគតកូនភ្លឺស្វាងតែម្ដងរួចទុកបានអំពីភាពលំបាកកាយដែលជាការប្រព្រឹត្តទៅនៃការចិញ្ចឹមជីវិតប្រចាំថ្ងៃអញ្ចឹងដល់ពេលយើងប្រណិប័តមេរៀនរបស់ព្រះសម្មាសម្ពុទ្ធគឺដើម្បីយើងរួចរំដោះចាក់ទុករួមទាំងចាក់ភពរួមទាំងលែងកើតជាដើមហ្នឹងហើយខ្ញុំស្ដាប់តន់ណាអញ្ចឹងទី1គឺវគ្គលិភិក្ខុព្រះសម្មាសម្ពុទ្ធមិនអោយមកជិតទេមិនអោយមកជិតទេហ្នឹងហើយបើស្រឡាញ់តថាគាត់ប្រណិប័តធัวតថាគាត់ទៅឈ្មោះថាឃើញតថាគាត់ហើយភិក្ខុទី2ហ្នឹងហ្នឹងហើយភិក្ខុទី2ព្រះសម្មាសម្ពុទ្ធដាក់អាយុសង្ខារបានន័យថាកំណត់ពេលហ្នឹងហើយកំណត់ពេលចូលបរិនិព្វានហើយយើងរងថ្ងៃមិនមានណាកំណត់ពេលងាប់បានទេមិនដឹងថាថ្ងៃណាទេហ្នឹងហើយហើយនៅពេលដែលកំណត់ពេលថា3ខែទៀតតថាគាត់នឹងចូលបរិនិព្វានហើយអញ្ចឹងរយៈពេល3ខែហ្នឹងគឺទុកឱកាសឲ្យបរិស័ទទាំងឡាយឲ្យសាវកទាំងឡាយចូលមកសាកសួរចូលមកសាកសួរថាតើមានកន្លែងណាដែលជាចំណុចខ្ទាស់នៅការប្រណិប័តនៅការអនុវត្តព្រះធម៌ព្រះធម៌គឺមេរៀនហ្នឹងតើកន្លែងណាដែលជាចំណុចខ្ទាស់យើងឧទាហរណ៍ថាយើងធ្វើគុណគូលេខអញ្ចឹងយើងចាប់ដើម2បូក2 4អីចឹងដល់លេខធំវិធនាក្រមចឹងយើងយកលេខ10ដក5អីចឹងទៅគ្រូប្រាប់យើងថា5មិនអាចដក10បានទេអីចឹងទៅស្រាប់តែពេលមានអ្នកដតីគេរៀនលើកម្រិតហ្នឹងគេថាដកបានដកបានប្រើតាមរូបមន្តលើរាទិសហ្នឹងហើយដកតាមទិទាមិនងអីញោមហ្នឹងអាចយល់បានខ្លះទេពាក្យហ្នឹងដល់ពេលចឹងទៅអ្នកនោះអត់ច្បាស់ឧទាហរណ៍ចឹងនៅពេលដែលមានច្បាស់ព្រះសម្មាសម្ពុទ្ធទុកឱកាសហ្នឹងអរបៀបធ្វើវិបស្សនារបៀបធ្វើសមាធិញាតិញោមមើលរាល់ថ្ងៃយើងគ្រាន់តែវិបស្សនាឬក៏សមាធិមួយយ៉ាងពាក្យតែមួយតែកិច្ចប្រតិបត្តិខុសគ្នាទាំងអស់ខុសគ្នាទាំងអស់ប្រហែលជាមានគីមីនៅក្នុងនោះហើយនឹងមានសមាធិមួយធម្មជាតិវិបស្សនាមួយធម្មជាតិអត់មានជាតិគីមីអញ្ចឹងបន្តទៀតប្រកបជាគីមីហ่ะប៉ុន្តែក្នុងចំណោមវិបស្សនាដែលជាធាតុដើមដោយពេតប្រកបណា original ណាធាតុដើមដោយពេតប្រកបហើយនឹងវិបស្សនាដែលបន្លែងក្រោយមកនេះវាមានធាតុដូចគ្នាវាមានស្តៀងមានភិនភៈដូចគ្នាឧទាហរណ៍ញាតិញោមដែលធ្លាប់ឃើញអង្ករគេធ្វើពី plastic អត់ញោមមករដៅប្រជុំហ្នឹងខាងអាត្មានោះជួប2ដង3ដងដែរនៅវត្តអាត្មាហ្នឹងណាគឺគេធ្វើពីផ្លាស្ទិកហើយនិយាយពីថាដូចគ្នាទាំងអង្ករយើងបេះបាត់អញ្ចឹងយើងមើលអត់ដឹងទេយើងមើលអត់ដឹងទេពូតហើយហ្នឹង
គឺអត់មានប្រឡាក់ដែរបន្តិចទេហើយបោកលោតដូចបាល់អញ្ចឹងបោះទៅលើក្តារអញ្ចឹងក៏ទៀតមើលឡើងលើអត់បែកទេអត់ជាប់ទេហើយយើងមើលទៅអត់មានកន្លែងណាថាមិនដូចទេសំបីតែរសជាតិក៏ដូចគ្នាដែរប៉ុន្តែរវាងពីរហ្នឹងដូចគ្នាយ៉ាងណាក៏ដោយនៅតែមួយផ្លាស្ទិកនៅតែមួយអង្គសុទ្ធសាធអង្គដែលក្តាក់ជីគីមីក៏ដោយមិនដាក់ក៏ដោយនៅតែយើងមើលមិនដឹងថាអង្គសុទ្ធសាធអញ្ចឹងទៅយើងទៅចាប់ផ្ដើមចាប់រੋចង្ហៀនដបងអ្នកណាធ្វើដោយពីស្រែយើងអញ្ចឹងយើងទិញពីវាលស្រែអីមិនបាច់តោះហ្នឹងអាចនឹងដូចគ្នាយើងទាញចូលមកអ្វីដែលអាត្មាកំពុងតែលើកឡើងវិញដែលថាញាតិញោមខ្លាចដោយមានការយល់ច្រឡំខ្លាចមានការព្រៀងភ័ទ្ធហ្នឹងរឿងវិបស្សនាមាញ់នោះអញ្ចឹងទាល់តែញាតិញោមទៅប្រណិប័តហើយមើលកន្លែងដែលប្រណិប័តកន្លែងហ្នឹងត្រូវនិយាយវិញណាប៉ុន្តែអាត្មាទាញចូលទៅភិក្ខុទី2មាញ់នោះនៅពេលដែលទុកឱកាសឲ្យគេចូលសួររយៈពេល3ខែព្រះសម្មាសម្ពុទ្ធណាដោះប្រាថ្នាញាតិញោមពីទិសខាងនោះចូលមកនឹងខ្ញុំកណាពេលដែលធ្វើសមាធិទៅស្រាប់តែឃើញទេវតាអញ្ចឹងទៅអូទិសខាងនោះពេលដែលឃើញពេលធ្វើសមាធិទៅឃើញយាអីអញ្ចឹងទៅអញ្ចឹងព្រះសម្មាសម្ពុទ្ធសម្រួលមេរៀននៅពេលហ្នឹងសម្រួលលោកមួយអង្គលោកនិមន្តមកតាមផ្លូវពេលដែលមកដល់ពាក់កណ្ដាលផ្លូវនៅក្នុងចិត្តនៅក្នុងចិត្តជាមរតកញាតិញោមទាំងអស់គ្នាអូកាលដែលព្រះសម្មាសម្ពុទ្ធមានប្រជញ្ញមយុណោអញ្ចឹងអាត្មាអញអត់មានបានសម្រេចធัวអីមិនតិចសោះគុណធัวជួនទៀបជួនកពស់ឲ្យអត់ទាំងអស់ហើយទៅជួបព្រះសម្មាសម្ពុទ្ធទៀតមានអារម្មណ៍តែខ្មាស់អៀនណាស់លោកថាអញ្ចឹងញោមមានអារម្មណ៍តែខ្មាស់អៀនណាស់មេរៀនល្អល្អប្រពន្ធហ្នឹងអាត្មាអញបែរជាចាំជាច្រើនហើយអត់បានប្រណិប័តដូចយើងរៀននៅសាលាអញ្ចឹងសួរថាយើងទៅរៀនធ្វើអីគឺរៀនយកមកប្រណិប័តហ្នឹងបើរៀនមិនប្រណិប័តរៀនធ្វើអីមិនរៀនតែងចាំដើម្បីសូត្រទេណាហ្នឹងញោមញោមរងាយរៀនធัวខ្លះតែងចាំដើម្បីសូត្រឲ្យបានសេចក្តីសុខសូត្រដើម្បីកើតមាសកើតប្រាក់បើញោមអាត្មាផងភូមិអាត្មាចង់និយាយក្រក់បន្តិចមកពូជអាត្មាហ្នឹងឃើញបួងសួងសុំសេចក្តីសុខនិងសុំមាសប្រាក់រហូតណាលុះឥឡូវហ្នឹងនៅតែក្រតាមិនឃើញមានអីផងគឺប្រណិប័តខុសកន្លែងហ្នឹងនៅពេលដែលគិតដល់កន្លែងហ្នឹងងាកមកខាងផ្លូវហ្នឹងទៅចាប់ផ្ដើមចូលវិបស្សនាហ្នឹងទៅអាត្មាបញ្ចូលវិបស្សនានៅទីនេះបន្តិចរឿងវិបស្សនាហ្នឹងកាលណាដែលយើងចាប់ផ្ដើមដំបូងដោយលោកអង្គហ្នឹងលែងនិយាយឲ្យអង្គម៉ាញ់ហ្នឹងវិញ្ញាណញោមដល់ចង់ធ្វើដំបូងត្រូវគិតពីរឿងសិលជាមុនសិនដែលជាគោលបន្ទាប់មកបានយើងចាប់ផ្ដើមតាមដង្ហើមតាមដង្ហើមចាញ់ចូលនេះអាត្មាទៅជេរលេងជាមួយលោកគ្រូតាមផ្លូវដែរតាកតោងនឹងពាក្យភាសាខ្មែរយើងជេរថាអាមិនដឹងខ្យល់ញាតិញោមតែធ្លាប់ឮពាក្យហ្នឹងណាផែជាធ្លាប់គេជេរហ្នឹងមើលតើទោះបីមិនធ្លាប់គេជេរក៏ធ្លាប់ជេរគេដែរអញ្ចឹងញោមណាអាមិនដឹងខ្យល់បន្តិចខ្លួនឯងអត់ដឹងទៅញោមដឹងខ្យល់អត់ញោមញោមលេងចង់ឺហ្នឹងទៅម្បានកន្លះម៉ោងសោះហ្នឹងដឹងខ្យល់អត់ដឹងឥឡូវខ្យល់មានអីខ្លះអត់ដឹងទេអត់ដឹងទេអ្នកដែលដឹងខ្យល់ទាល់តែអ្នកធ្វើវិបស្សនារាល់ថ្ងៃខ្យល់ចាញ់ខ្យល់ចូលញោមដឹងលហៀងឆ្ងាយណាស់
នៅជិតភ្នែកប៉ុនមើលអត់ឃើញទេឆ្ងាយណាស់ដឹងលះហៀងលះហៀងបានថាខ្យល់ចាញ់ខ្យល់ចូលនៅពេលដែលនៅនោះដាច់ខ្យល់បាត់អត់ដឹងទេតើយកដែរទៅស្ទាបបានដឹងថាអូអត់មានខ្យល់បាននៅតែញោមអត់ដឹងខ្យល់ហ្មងមែនថាញោមណានិយាយក្នុងរឿងអត់ដឹងខ្យល់ហ្នឹងរឿងខ្យល់មាន6តកូល6តកូលពេលដែលញោមចាប់ដើមយកសតិស្តេចការដឹងមកដាក់ចូលនឹងកតួងច្មោះនេះខាងក្រោមច្មោះនេះចាញ់ចូលពេលនោះញោមនឹងឃើញណាតែមិនមែនឃើញដោយសារការបើកភ្នែកណាបិទភ្នែកមើលឃើញឆ្ងាយជាងបើកភ្នែកឃើញដឹងថាអូឥឡូវនេះខ្យល់ចាញ់យើងមើលដឹងថាយើងដឹងថាចាញ់ដោយសារយើងយកស្តេចមកដាក់កន្លែងហ្នឹងខ្យល់ចាញ់ហើយនឹងចូលបានពីរតកូលចាញ់នឹងចូលគឺពីរតកូលមួយចាញ់មួយចូលហើយទី2ញោមដឹងច្បាស់ណាស់ពេលញោមចង់ធ្វើចង់បញ្ជាក៏បានដែរបញ្ជាឲ្យលឿនហើយនឹងយឺតបានញោមចង់ដកលឿនខឹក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 ទៅលឿនហ្នឹងទៅញោមថាខ្ជិលដកទៅហើមលឿនធ្វើដកមួយមួយក៏បានដែរទី2ទៀតតកូលណាគឺលឿនហើយនឹងយឺតបាន4ណា4តកូលហើយឃើញណាប៉ុន្តែខណៈពេលយើងគេងលក់ក៏ដោយសម្រានលក់ក៏ដោយខ្យល់ហ្នឹងនៅតែទៅតាមដំណើរអញ្ចឹងនៅតែទៅតាមពេលហ្នឹងអត់ដឹងខ្យល់ទៀតណាហើយទី3រលកាចាញ់ចូលញោមដឹងដឹងថាអូពេលចូលរៀងត្រជាក់ប៉ុន្តែរងាអត់ដឹងតែដឹងថាខ្យល់ធ្លាក់ខ្យល់កដៅពីចំហអត់ដឹងទេនឹងអីគេហៅថាមិនដឹងខ្យល់នោះហ្នឹងគេជេរត្រូវហើយហ្នឹងមកភូមិហ្នឹងនៅពេលដែលយើងស្រូបចូលរាំងត្រជាក់ជាទូទៅអាកាសធាតុខាងក្រៅប៉ុន្តែវាចាញ់មកវិញវាបោកនឹងធាតុភ្លើងធាតុរបស់យើងខាងក្នុងចាញ់មករាំងកដៅរហូតមកដល់ថ្ងៃហ្នឹងមិនដឹងញាតិញោមប្រមាណអ្នកដែលដឹងខ្យល់ទេអាត្មាគិតថាប្រហែលជាមិនច្រើនទេចុះបើញាតញោមបានធ្វើកន្លែងហ្នឹងញោមដឹងខ្យល់អាកន្លែងហ្នឹងឯងតែជាមេរៀនពិតប្រកបរបស់ព្រះសម្មាសម្ពុទ្ធណោះតែចង់ឲ្យអ្នកទាំងអស់គ្នាប្រន់ទៅបាត់ណោះហើយយើងមើលពេលដែលលោកងាកទៅតាមខ្យល់ចាញ់ចូលកន្លែងហ្នឹងហើយហ្នឹងមិនទៅរៀនដកទាំងហើមទេណាមិនដៃថាទៅហាត់ដកទាំងហើមអីដើម្បីតឡើងសាច់ដុំជាមកឲ្យអត់មានទេហ្នឹងគឺយើងទៅតាមធម្មជាតិអញ្ចឹងនៅពេលដែលលោកងាកបាត់ទៅវាជាទម្លាប់របស់មនុស្សពេលនោះស្រាប់តែមានលោកនិមន្តទៅចូលគាល់ព្រះសម្មាសម្ពុទ្ធទាំងវងទាំងក្រុមអីចឹងទៅញាតិញោមអីចឹងទៅទៅដល់យករឿងហ្នឹងទៅទូលព្រះសម្មាសម្ពុទ្ធអុចអាលនឹងហៅអុចអាលហ៎បបប៉ិតព្រះអង្គដល់ចម្រើនណោះមើលលោកមួយអង្គណោះព្រះអង្គជិតដល់ថ្ងៃទៅហើយណាភាសាខ្មែរយើងថាប្រកែកទៅហើយណាដាក់អាយុសង្ខារជិតដល់ថ្ងៃបរិនិព្វានហើយបែជាលោកអត់មកគាល់ព្រះសម្មាសម្ពុទ្ធសោះទាំងគួយធ្វើហើយណោះឌឺអមែនឌឺទេប្រលឹះលោកធ្វើវិបស្សនាប៉ុន្តែណាយតែចង់តម្កើងថាខ្លួនឯងនឹងវាគ្រាន់បាជាងតើតែតលាក់គេរៀងទៀបបន្តិចកាលណាបើយើងចង់លើកតម្កើងខ្លួនឯងមានតែស្ដីបន្ទោសគេឲ្យអន់បន្តិចអញ្ចឹងខំប្រឹងស្ដីបន្ទោសគេធ្វើដូចខ្លួនឯងល្អណាស់មកគាល់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធតបថាមនាលភិក្ខុទាំងឡាយមនាលសាវកទាំងឡាយតថាគាត់ណាអត់បានសរសើរអ្នកណាដែលមកក្រាបលូននឹងមុខតថាគាត់នឹងទេតថាគាត់អត់សរសើរទាល់តែសោះតែតថាគាត់សរសើរនៅបុគ្គលណាដែលប្រតិបត្តិនៅមេរៀនដែលតថាគាត់បានបង្ហាត់ទៅហើយ
បុគ្គលនោះឯងឈ្មោះថាឃើញតថាគតដោយប៉ັດឃើញទេមិនបាច់មកទេមិនបាច់មកជិតព្រះសម្មាសម្ពុទ្ធផងព្រះអង្គថាអ្នកនោះឯងដែលឃើញតថាគតស្ដាប់តួនណាញោមអនុមោទនាកំសៅមួយសម្រានណងាយកន្លែងនឹងញាតិញោមអាចច្បាស់ទៅចឹងបើព្រះសម្មាសម្ពុទ្ធនៅរស់វិញឧទាហរណ៍ទេណានៅរស់វិញអង្ការព្រះអង្គនៅមានបច្ចុប្បន្នគ្រាន់តែគេចូលមកបែបគេហៅថាភាសាខ្មែរយើងថាត្រូដៃត្រូជើងណាមកក្រាបលូនយកចិត្តហ៎ដើម្បីឲ្យបានគេស្រឡាញ់ដើម្បីឲ្យបានគេធ្វើឲ្យបានដឹងណែងបានអីបានគេសរសើរអីចឹងទៅព្រះអង្គគ្រាន់តែគេចូលប៉ុណ្ណឹងណាព្រះអង្គស្ដីអោយប៉ុណ្ណឹងថាអោយប៉ុណ្ណឹងមិនអោយមកចិត្តផងហើយចូលបាត់រួមញាតញោមយើងទៅទាំងវងនេះហើយទៅមិនមែនត្រឹមតែក្រាបលូនទេណាទៅយោមាសយោប្រាក់ដែលព្រះអង្គថាមិនត្រូវការនឹងទៀតនៅពេលដែលព្រះសម្មាសម្ពុទ្ធមុននឹងចាញ់សាងភ្នួព្រះអង្គជាកូនបរិជាហើយសម្បត្តិដែលទៅខ្វះណាច្រើនសឹងអីនឹងព្រះអង្គមិនទាំងត្រូវការផងអត់ទាំងត្រូវការផងស្រាប់តែពួកយើងដឹងថាម៉េចចង់វែងវន់ទៅទាំងវងព្រះអង្គទ្រាំបានអត់ញោមទ្រាំបានអត់កោះខ្យល់រងឯអភ័យទោសឹងថាចូលកន្លែងកោះចប់ណាចូលបើសិនញាតញោមធ្វើអ្វីប្រនតបត្តិអ្វីទៅខុសតែមេរៀនរបស់ព្រះសម្មាសម្ពុទ្ធតើឲ្យព្រះសម្មាសម្ពុទ្ធពិចារណាម៉េចកើតរស់យ៉ាងម៉េចទៅដោយកូនញោមចឹងកូនឯងណាបើកូនឯងចង់ខ្លាយទៅជាមនុស្សល្អចង់ខ្លាយទៅជាកូនល្អគោរពចាស់ទុំគោរពអ្នកភូមិគោរពឪពុកម្ដាយហើយធ្វើតែទង្វើល្អក្នុងសង្គមតែជាកូនយើងបបួលគ្នាជក់គ្រឿងញៀនបបួលគ្នាលេងល្បែងបបួលគ្នាដើរទៅលេងអត់រៀនសូត្រកន្លែងនឹងយើងជាឪពុកម្ដាយសួរថាឈឺក្បាលវិលមុខយ៉ាងណាមិនខុសពីរឿងអីចូលកន្លែងកោះចប់ញយទេនឹងវិលមុខឈឺក្បាលហើយមួយថ្ងៃនេះឮថាកូនយើងត្រូវវាយគេនោះស្អែកឡើងឮថាកូនយើងនៅប៉ុស្តិ៍ប៉ូលីសខានស្អែកឡើងឮថាកូនយើងនៅមន្ទីរពេទ្យបង្ហោះបង្ហើមទូសពគ្រប់បែបយ៉ាងអូយក្នុងនាមជាឪពុកម្ដាយតប់មិនបានទេក៏ខ្ចោលអូនហ្នឹងដល់ពេលយើងងាកមើលមកកូនរបស់ព្រះវិញយើងទាំងអស់គ្នានេះម្អងនឹងដែរហ្នឹងក៏ជាកូនរបស់ព្រះដែរយើងរកប្រភពឥឡូវថ្មនិយាយដើមគេប៉ុណ្ណឹងដើមញោមខ្លះយើងរកប្រភពសិនណារកប្រភពឃើញបានញាតិញោមអាចពិចារណាបានទៀតថាហេតុអីបានគេចេះតែធ្វើរឿងហ្នឹងអញ្ចឹងមាញ់បានពីចំណុចណាមហាចរនៅក្នុងសាសនាមែនអាត្មាអ្នកថាទេណាព្រះសម្មាសម្ពុទ្ធគ្រាន់តែកដោពាក្យទៅអាចរថងយាមមហាចរក្នុងព្រះពុទ្ធសាសនាទី1ទេសនាដើម្បីតម្រូវចិត្តញាតិញោមទី2ទេសនាដើម្បីលាបស្ការៈកន្លែងមាញ់ហ្នឹងហើយញាតិញោមទៅមើលប្រភពមើលហេតុអីបានគេចូលចិត្តធ្វើអញ្ចឹងញាតិញោមរកឃើញអ្នកដែលនាំទៅនោះគាត់ធ្វើការងារអីហើយគាត់មានលុយអីគាត់ចំណាយប្រមាណក្នុងខ្លួនគាត់ប៉ុន្តែអាត្មាគាត់សម្គាល់រាល់ធ្វើម្ដងវាអត់មានខាតអ្នកដែលនាំធ្វើឃើញតែចំណាញ់មកវិញដុល្លារថែមប្រព័ន្ធថែមអីក៏មានដែរខ្លះនោះហ្នឹងអញ្ចឹងទៅដល់ពេលអញ្ចឹងលោកជាអ្នកប្រាថ្នាតិចចូលដល់កន្លែងហ្នឹងញោមថាគុណហ្នឹងដុំអត់ឡើយនិយាយដើមអីគេអាយដលហ្នឹងហើយនិយាយដើមធម្មកធិកណាកំពុងតែពេញចិត្តផងអញ្ចឹងទៅប៉ុន្តែញាតិញោមពិចារណាហេតុអីបានគេចេះតែធ្វើអញ្ចឹងហើយញាតិញោមរំលងទីពេទ្យកន្ធៈបុផាទៅរួចដែលជាខ្មែរគ្នាឯងដែលប្រជាពលរដ្ឋលហាមក្រប្រព័ន្ធហ្នឹងហើយញាតិញោមរំលងទៅរួច
តើញាតិញោមបជាទៅជាពុទ្ធបរិស័ទថ្លៃថ្នូរយ៉ាងម៉េចយើងគិតអំពីភាពថ្លៃថ្នូរខ្លួនឯងមើលអាត្មាភាពធ្លាប់ចូលរួមនៅកម្មវិធីអញ្ចឹងខ្លះណាញោមណានឹងអាត្មាចម្រើនពរឲ្យរាល់ការធ្វើគេកេងគេចំណាញ់នឹងហើយមិនមែនថាទាំងអស់ទេនឹងកណាគុណចាស់ខ្លះលោកធ្វើដើម្បីជួយដល់សង្គមដើម្បីជួយដល់ប្រជាពលរដ្ឋហើយតេតងនៅរឿងថាធ្វើបុណ្យនៅនោះច្រើនណានឹងបានបុណ្យច្រើនហើយបុណ្យច្រើនបុណ្យតិចអីបើបុណ្យនៅក្នុងចិត្តឯនេះទៀតដែរអញ្ចឹងចាញ់បោកគេមួយចំណុចទៀតដែរខំតែតោនោះស្មានតែបានបុណ្យច្រើនមែនទេបើដែលមានអ្នកណាបានបុណ្យតិចដែលមានអ្នកណាបានបុណ្យច្រើនបើបុណ្យវានៅនឹងឌួងចិត្តនេះញាតិញោមដែលធ្លាប់ស្ដាប់រឿងនាងអណោជាអត់ញោមរឿងអណោជាបកាណោមបកានាងបកាណោណោមណាធ្លាប់ស្ដាប់ណាឧទាហរណ៍ថាហេតុអីបាននាងទៅកើតទៅទេពធីតាបានបើមិនទាន់បានទៅដល់ទីកន្លែងចាត់ដៃនឹងផងព្រែងថាបននៅទីនោះមិនមែនទេវានៅឯដួងចិត្តឯនេះគ្រាន់តែជ្រះថ្លាចង់កាច់បកាយកទៅថ្វាយចិត្តវាជ្រះថ្លាគោជល់បាច់បកាច់តលផ្លិចទេពធីតាបាត់អញ្ចឹងចិត្តនោះវាមានអាស្រ័យទីកន្លែងឯនោះឯណាមានកន្លែងសក្យមនីអីនោះឯណាចុះបើចិត្តយើងអ្នកនៅជុំវិញយើងអត់អីសីអត់អីបរិភោជន់អនាថាក៏ច្រើនកុមារកព្រាក៏ច្រើនបែរជាយើងថាតើនោះបានបនច្រើនហើយនៃអត់បាយអត់ទឹកសោះនេះលហាមលហាមសឹងអីដល់ញាតិញោមដាច់ចិត្តទៅរួចដែរនៅពេលញាតិញោមដាច់ចិត្តអញ្ចឹងញាតិញោមមានអារម្មណ៍គិតខ្លួនឯងថាខ្លួនឯងនឹងយ៉ាងម៉េចដែរចិត្តបនយ៉ាងម៉េចទៅបើបននៅនឹងចិត្តបែរជានៅស្រុកយើងស្រុកយើងមកគិតជុំវិញអ្នកជិតខាងយើងយើងអន់ជាងគេឆ្ងាយណាគិតខាងវៀតណាមនៅជិតយើងនេះកាលពី2018មានសារព័ត៌មានខាងសុខុមាលភាពខាងប្រហែលជាអង្គការពិភពលោកមួយដែរគេបានស្រាវជ្រាវមិនដឹង2008មិនដឹង2012អាត្មាផ្លេចប្រជាពលរដ្ឋគេរស់នៅដោយមានសុខុមាលភាពលំដាប់លេខ3ពិភពលោកលេខ3ណាញោមលេខ3ពិភពលោកហើយយើងបាតារាងហើយនៅថៃនឹងដូចគ្នាសេដ្ឋកិច្ចគេដើរប្រព័ន្ធណាហើយយើងសម្រុកអភ័យទោសអាក្រក់បន្តិចសម្រុកក្បាលគ្នាជន់កគ្នាទៅរកការងារធ្វើនៅស្រុកគេនោះរកការងារធ្វើស្រុកខ្លួនឯងបានទេហើយបែរជាយើងអ្នកថាចិត្តបននេះយកមាសយកប្រាក់សម្រុកគ្នាទៅនោះដែរប្រហែលប្រហែលគ្នាអត់អ្នកក្រយកទៅឲ្យអ្នកមានសមទេបែរជាអ្នកក្រនៅជិតយើងអត់បានអត់បានទទួលផលញោមស្អប់បានទេអញ្ចឹងពិចារណាមើលចិត្តបនរបស់យើងកន្លែងហ្នឹងយ៉ាងម៉េចដែរណាក្រែងលោចិត្តបនរបស់យើងហ្នឹងវាមិនត្រូវកន្លែងហ្នឹងអញ្ចឹងចំណុចទី2ដែលអាត្មាលើកឡើងអំពីមហាចរនៅក្នុងព្រះពុទ្ធសាសនាឬអាចរថងយាមណានឹង complete គឺបានពីចំណុចហើយអើយតែទេសនាដើម្បីលៀបដើម្បីហ្នឹងហើយដើម្បីលៀបសការៈគឺមហាចរក្នុងព្រះពុទ្ធសាសនាហើយញោមកត់សម្គាល់ខ្លួនឯងទៅណានឹងកត់សម្គាល់ថាហេតុអីបានពួកនងចេះធ្វើអញ្ចឹងទី3ទេសនាដើម្បីឲ្យគេស្រឡាញ់ខ្លួនទេសនាដើម្បីឲ្យគេស្រឡាញ់ខ្លួននឹងធ្វើម៉េចឲ្យតែញោមចូលចិត្តអាត្មាឧទាហរណ៍រឿងមួយលោកម្អងនោះលោកឧស្សាហ៍ទេសអញ្ចេះធម្មកថាណាញោមចាំមើលអនុមោទនីអាត្មាថាឲ្យចាំមើលទេលោកថាអញ្ចឹងហ្នឹងណារួចហើយថាអ្នកណាថាសាធុតិចតិច
បានបន់ប៉នផ្លែកសាំងហ្នឹងពេលណាថាសាធុខ្លាំងខ្លាំងបានបន់ប៉នចង្អេដែលធ្លាប់លឺហ្នឹងពេលណាថាសាធុខ្លាំងជាងគេដោយតលេមក4មិនដឹងថាដូចអីឲ្យចុងក្រោយថាម៉េចថាទៅហើយចុះម៉េចទៅបន់ទៅនៅកន្លែងនោះវិញហ៎បើព្រះអង្គសម្ដែងថាចេតនាហាំងបញ្ញាទានមេគីមីញោមវិញវិញទុំម្ដងចេះម្ដងចុះម៉េចចឹងគុណហ្នឹងតែញោមអត់ដែរចេះឆ្ងល់ទេហើយញោមដឹងអង្គណាហ្នឹងអត់ញោមអង្គណានៅទេសនាអញ្ចឹងដែលធ្លាប់លឺហ៊ីភិរមអត់